និយាយមែនតើទៅការធ្វើអំពើល្អជាមួយនឹងណាម្នាក់គឺមិនមែនមានន័យថាយើងគឺមានស្ដីសុខទេបាទតែពិតយើងក៏មានស្ដីទុក្ខដែរក៏ប៉ុន្តែគាត់ថាសិល្បៈនៃការចែករំលែកពីព្រោះយើងដឹងថាការរស់នៅក្នុងសង្គមគេតែងតែជួបប្រទះឲ្យមនុស្សល្អមនុស្សមិនល្អបាទបាទអឺតើតើនឹងបញ្ហាទុក្ខកង្វល់អង្គវិរាយក៏ប៉ុន្តែសំខាន់បំផុតគឺយើងព្យាយាមចែកស្ដីល្អឲ្យគេ បាទកុំចាក់កុំចែករំលែកដោយសារគេអញ្ចឹងហើយបានគេថាហើយវិញបានជាយើងព្យាយាមធ្វើអំពើល្អប៉ុន្តែផលល្អរបស់យើងដែលធ្វើនោះគឺថាมันបានសងឲ្យយើងទេបាទវាមែនតើទៅដោយសារតែមនុស្សវាមានអបិយរិទ្ធគឺអីដែលបត់ខុសគ្នាអញ្ចឹងគឺអំពើល្អអំពើអាក្រក់ឬក៏ផលដែលទទួលបានមិនទទួលបានយើងមិនអាចកំណត់បានទេបាទអញ្ចឹងវាអាស្រ័យលើពេលវេលាដែលវាអ្នកកំណត់ បាទចង់និយាយថាយើងធ្វើល្អភ្លាមភ្លាមមិនអាចទទួលបានភ្លាមភ្លាមទេបាទហើយម្យ៉ាងមួយទៀតមានករណីមួយចំនួនផងដែរដែលអ្នកខ្លះនេះគឺអឺយើងមានទំនាក់ទំនងល្អមួយទេក៏ប៉ុន្តែការទំនាក់ទំនងរបស់គេផ្ដល់ផលមិនល្អឲ្យយើងគឺការគិតផ្សេងគឺអញ្ចឹងហើយបាទមនុស្សយើងគឺឲ្យគិតវិជ្ជមានច្រើនជាងគិតអវិជ្ជមានមានថាអឺពេលខ្លះយើងមិត្តភក្តិយើងហៅគាត់មកញ៉ាំអីជាមួយគ្នាបាទអឺអាសាជួបជុំគ្នាគឺយើងអ្នកភេប៉ុន្តែគេមិនអរគុណយើងទេគេបែរនិយាយថាអឺប្រហែលជាយើងនឹងជាមនុស្សដែលមានបានធូធាអីហើយបានអឺបានឃើញអាសាហៅគាត់ទៅញ៉ាំអីញ៉ាំអីចឹងណាបាទវាជាការគិតខុសអញ្ចឹងខ្ញុំចង់និយាយរួមថាមនុស្សយើងមិនមានទុក្ខកង្វល់មានវិបត្តិអីវាខ្លួនប៉ុន្តែគាត់ថាយ៉ាងណាយ៉ាងណាក៏ដោយយើងចេះតែចែករំលែកអំពើល្អឲ្យគេទៅវិញទៅមកវាជាជាងចែករំលែកនៃអំពើមិនល្អឲ្យគេទៅវិញទៅមកបាទ។